រីដល់ស្រស់ស្អាតម្នាក់បានបុកជាមួយនឹងកង់3ឥណ្ឌាបានបណ្ដាលឲ្យម្ចាស់កង់3ឥណ្ឌានោះគឺរងរបួសយ៉ាងធ្ងន់ហើយបញ្ជូនទៅស្គ្រូមិនទាន់នៅមន្ទីរពេទ្យភ្លាមៗផងដែរគាត់មានកាមេរ៉ាសុវត្ថិភាពបាទគាត់មានកាមេរ៉ាសុវត្ថិភាពរថយន្តណាបាទអញ្ចឹងគឺគាត់អត់ខ្លាចទេបាទសូមគោរពអញ្ញាតនឹងជម្រាបសួរប្រិមិត្តរបស់ធីមីទាំងអស់គ្នាបាទអាខណៈអវេលាម៉ោង12បាទហើយនឹង25នាទីបាទថ្ងៃនេះគឺឈានចូលថ្ងៃទី7ខែធ្នូបាទឆ្នាំ2020បាទនៅស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមកែងនឹងផ្លូវម៉ៃស្ទុងបាទមកនៅចំណុចនឹងស្ទប់សធមមុខតែម្ដងបាទដែលមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយដែលរថយន្តប្រភេទតូយតាប្រុសបាទដែលបើកបោទៅដោយនារីដ៏ស្រស់ស្អាតម្នាក់បានបុកជាមួយនឹងកង់3ឥណ្ឌាបាទបណ្ដាលឲ្យម្ចាស់កង់3ឥណ្ឌានោះគឺរងរបួសយ៉ាងធ្ងន់ហើយបញ្ជូនទៅស្គ្រូបន្ទាន់នៅមន្ទីរពេទ្យភ្លាមៗផងដែរមុននេះបន្តិចតែម្ដងប្រិមិត្តបាននោះហើយគឺជានារីដែលជាម្ចាស់រយន្តប្រភេទប្រុសបាទដែលគាត់កំពុងតែឈរនិយាយទូរស័ព្ទនោះបាទមិនដឹងថាគាត់តែទំនាក់ទំនងទៅខាងណាឡើយទេបាទយកអត់តន់ដឹងហ្នឹងណាហើយអត់តន់ឃើញវត្តមានសមត្ថកិច្ចមូលដ្ឋានចុះមកដល់នៅទីតាំងកន្លែងកើតហេតុណាឡើយទេហើយប្រិមិត្តបាទជួយ share និងចែករំលែកទាំងអស់គ្នាផងសម្រាប់ព័ត៌មានខាងលើនេះបាទដើម្បីឲ្យសាច់ញាតិរបស់ខាងម្ចាស់កង់3បាទគឺបានឃើញបាទហើយមកទីតាំងកន្លែងកើតហេតុមកបាទឲ្យសាច់ញាតិណាបាទគាត់ស្នាក់លេងមកស្លឹកហើយដាក់ចូលគ្រប់ទៅគឺយកដាក់លើក្រង់បាទទីទៀតយើងនឹងទៅសាកសួរនារីខាងលើដែលគាត់បើកបរយន្តប្រភេទប្រុសណាគាត់បើកពីទិសខាងណាទៅទិសខាងណាបានជាបញ្ជួហេតុការគ្រោះថ្នាក់ចរាចរណ៍បែបហ្នឹងបាទនេះរថយន្តរបស់គាត់គឺរងការខ្ទុះពងនេះតែម្ដងព្រមបាទខ្ទុះពងផ្នែកខាងស្ដាំហើយខាងឆ្វេងនឹងដងបងបងប្អូនអាចសុំសួរតិចបានទេបងបងដំបងបើកពីខាងណាមកវិញបានមកជួបហេតុការហ្នឹងបងអូអញ្ចឹងបានថាបងឯងបើកមកហ្នឹងភ្លើងនៅខៀវឡើយទេសម្រួលចុះទៅបាទថាខ្ញុំថាខ្ញុំមកខ្លាចខ្លួនខ្ញុំមានកាមេរ៉ាអូបាទគាត់មកពីទិសខាងណាវិញដែរបងកង់3គាត់ខ្ញុំចាប់ប្រាក់ដល់បានពងដើម្បីងាប់ខ្ញុំទៀតមិញបាយធ្វើដំណើរប្រហែលអ្នកវិញដែរបងចុះខាងកង់3គាត់ប្រហែលអ្នកដែរបងម្នាក់ឯងណោះអញ្ចឹងបានន័យថារបួសនេះរបួសតកង់ណាបងណោះឡើងកាត់តែឡើងកាត់អូរបូគាត់ត្រូវឡើងណាវិញណាមកគាត់ទៅពេទ្យហ្នឹងគាត់ទៅបាយគប់បាយមកដល់ស្អីមកគាត់ទៅខ្ញុំទៅខ្ញុំជិះអូចាំបែរថារថយន្តរបស់បងមានកាមេរ៉ាសុវត្ថិភាពដែរណាបងណាបាទអីពេលដែលនិយាយពេលដែលនិយាយចរចាហ្នឹងចរចាគ្នាយ៉ាងម៉េចវិញដែរបងសម្រួលហ្នឹងសម្រួលលក្ខណៈថាគាត់ព្រមសងមកបងឬមួយក៏យ៉ាងម៉េចគាត់ថាសម្រួលគ្នាតាមញុំខុសអីចោះខ្ញុំដឹងតែខ្ញុំអត់ចង់ឲ្យគាត់ខ្ញុំអត់ចង់ឲ្យគាត់បាយមកបាយមកដែរតែបើគាត់ជិះមកបុកខ្ញុំឲ្យខៃព្រឹងគេនោះបាទគាត់ធ្វើដំណើរពីណាមកវិញបងស្រីពីលេខបង្កើតអីបងស្រីពីជើងមកបងតែបងច្បាស់ហើយបងក្នុងលក្ខណៈក្នុងយើងឃីវភ្លឹងច្បាស់ឆាយកាមេរ៉ាឡើងខ្ញុំមើលខ្ញុំអត់ដេកច្រើនបាទបាទអូខេហ្នឹងហើយហ្នឹងមានតែខាងជំនាញសមត្ថកិច្ចទេបងបាទបាទចាំបានថាគាត់បុកចំជំហៀងខាងនោះបងណាបាទអរគុណច្រើនបងស្រីបាទអរគុណទូទាំងអ្នកជួយដល់គ្នាបាននេះសម្រាប់បងស្រីដែលជាម្ចាស់កង់3បាទគាត់បានបញ្ជាក់មកហើយថាគាត់ធ្វើដំណើរនឹងនៅក្នុងស្ថានភាពភ្លើងខៀវទេ
បាទដោយសារតែភ្លើងគឺនៅដំណើរការនៅឡើយទេបាទសម្រាប់ stop សន្ធមមុខខាងលើណាដោយព្រមមិនបានឃើញអញ្ចឹងបាទ stop នៅដំណើរការភ្លើងធម្មតានៅឡើយទេបាទឥឡូវយើងក៏លេចមកមើលរថយន្តរបស់បងស្រីបាទដែលប្រភេទ Prus បាទដែលពាក់ស្លាកលេខភ្នំពេញ PBC 88និង41បាទគឺបានរងការខូចខាតផ្នែកខាងមុខហើយនិងថ្ពាល់ខាងស្ដាំបាទនៃកន្លែងកង់នេះណាបាទដំបូងគឺលើថាមានការចរចាហើយនឹងព្រមទទួលស្គាល់ថាខាងកង3នឹងគាត់ព្រមទទួលស្គាល់ថាគាត់បានសម្រួលគ្នាហើយប៉ុន្តែដោយសារតែអត់ដឹងថាមូលហេតុយ៉ាងម៉េចណាគាត់ក៏បានឡើងទៅលើរថយន្តសុគ្រោះបន្ទាន់បាត់ទៅបាទបើសល់ទុកតែរថយន្តហើយនឹងកង3នៅនៅទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងបាទនៅចំណុចនឹង stop កណ្ដាល stop សធមមុខតែម្ដងនេះសម្រាប់ទស្សនវិជ្ជារួមដោយព្រមមិនបានឃើញអញ្ចឹងកំពុងតែបង្កមានការញាក់ផ្អើលបាទយ៉ាងខ្លាំងមែនទែនតែម្ដងទៅដល់សំណាក់ពុកម៉ែបងប្អូនដែលធ្វើដំណើរទៅតាមដងផ្លូវណាបាទនេះយើងឃើញនេះបាទទស្សនវិជ្ជារួមបាទនៅខាងឆ្វេងនៃកង់3នេះបាទគឺត្រូវបានកពិតហើយនឹងរងការខូចខាតបាទធ្ងន់ធ្ងរដែរបាទសម្រាប់ទីតាំងកន្លែងកើតហេតុផ្ទាល់តែម្ដងហើយបាទបញ្ជាក់ថារោគរបួសស្រាលទេប៉ុន្តែគាត់ឡើងទៅលើរថយន្តសុគ្រោះបន្ទាន់នៅមន្ទីរពេទ្យសម្រាប់ព្យាបាលឯកជនសង្ការបាត់ទៅហើយបាទបើសល់ទុកតែរថយន្តហើយនឹងកង់3របស់គាត់បាទនេះសម្រាប់កង់3គឺពាក់ស្លាកលេខភ្នំពេញ 1GZ3865 បាទ 1GZ3865 មកគឺរងការខូចខាតផ្នែកខាងឆ្វេងបាទបណ្ដាលឲ្យបាទនេះបើយើងមើលទៅខូចកន្លែងកាត់តប៊ូកន្លែងខាងឆ្វេងណាបាទហើយរបួសតាមការបញ្ជាក់ថាគាត់ប៉ះក្បាលបាទប៉ះក្បាលរបួសតិចតួចដែរទេប៉ុន្តែអត់ដឹងថាយ៉ាងម៉េចណាបាទក្នុងការចរចាគ្នាម្ដងហើយបែរជាទុកបាទភាគីមកខាងចោលកន្លែងហ្នឹងហើយបងស្រីគាត់អត់ធ្វើដំណើរជិះរត់ទៅខាងណាដែរដោយសារតែគាត់បានអះអាងហើយបញ្ជាក់មកខាងក្រុមការងារអធិបតីយើងហើយគាត់បញ្ជាក់ថាគាត់មានកាមេរ៉ាសវត្ថិភាពបាទគាត់មានកាមេរ៉ាសវត្ថិភាពរថយន្តណាបាទអញ្ចឹងគឺគាត់អត់ខ្លាចទេបាទដោយសារតែគាត់បើកបរក្នុងស្ថានភាពភ្លើងខៀវហើយគេជិះមកបុកគាត់ទៀតបាទរថយន្តរបស់គាត់គឺត្រូវបានខ្ទុះពងតែម្ដងព្រមមិនបាទគឺត្រូវបានខ្ទុះពងទាំងសងខាងតែម្ដងណាកាត់តាមការបញ្ជាក់របស់គាត់មកគាត់ថាក៏សំណាងផងដែរបាទសម្រាប់រូបគាត់ណាដោយសារតែមានពងសវត្ថិភាពបាទបើសិនជារថយន្តគាត់មិនមានពងសវត្ថិភាពទេពេលបាទគាត់អាចនឹងមានគ្រោះថ្នាក់ដែរបាទឥឡូវគឺខាងម្ចាស់រថយន្តបាទបងស្រីនេះគឺគាត់អាចនឹងសមត្ថកិច្ចគូសផងវិញដើម្បីយកយានជំនិះនឹងចូលទៅខាងសិនដើម្បីបញ្ជាក់នៃការកកស្ទះនៃចរាចរណ៍ផងដែរបាទហើយសម្រាប់ទីតាំងកន្លែងកើតហេតុនេះគឺនៅក្នុងសង្កាត់ទឹកឡទី1ខណ្ឌទូកគោករាជធានីភ្នំពេញបាទនៅនឹងកណ្ដាល stop សន្ធមមុខតែម្ដងបាទឬមួយក៏គេហៅថាបាទអសាលារៀនសធមមុខណាបាទយើងពិតជាសោកស្ដាយមែនទែនបាទសម្រាប់នៃហេតុការណ៍នៃគ្រោះថ្នាក់ចរាចរណ៍ណាបាទដោយសារតែអត់មានអ្នកណាម្នាក់ចង់កើតវាឡើងទេប៉ុន្តែដោយសារតែកត្តាដែលធ្វើការបើកបរនៃស្ថានភាពដែលធ្វើប្រហែលណាឬមួយក៏បំពេញនៃភ្លើង stop មួយខាងអីចឹងទៅវាអាចនឹងកើតឡើងបាទសម្រាប់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ហើយឬមួយក៏បើកបរនៅក្នុងស្ថានភាពអត្តពលដែលពិសាទៅដល់គ្រឿងស្រវឹងអីចឹងទៅបាទឥឡូវបងស្រីគឺគាត់ប្រម៉ូឲ្យវាយអវ៉ាន់ពីក្នុងរថយន្តចេញហើយបាទអាចនឹងទុករថយន្តខាងលើហ្នឹងឲ្យទៅខាងសមត្ថកិច្ចបាទដើម្បីយកទៅរក្សាទុកដើម្បីរងចាំការដោះស្រាយនៅពេលក្រោយណាបាទឥឡូវជូននាទីនេះបាទទៅប្រងប្រុសរិទ្ធបាទដើម្បីរៀបការបន្តបាទសម្រាប់ករណីខាងលើនេះផងដែរបាទមួយបងបាទជំរាបសួរប្រិយមិត្តបាទករណីខាងលើនេះគឺរវាងរថយន្តតូតាប្រុសនិងកង់3ឥណ្ឌាមួយគ្រឿងដែរខាងរថយន្តប្រុសគឺគាត់ធ្វើដំណើរពីត្បូងទៅជើងចំណែកឯកង់3ឥណ្ឌានេះគឺគាត់ធ្វើដំណើរពីលេខទៅកៅប្រិមិតដោយនិយាយទៅខាងរថយន្តប្រុសនេះគឺគាត់ឈប់ stop ហើយក៏ stop kill គាត់ធ្វើដំណើរមកចំណាយកង់3ឥណ្ឌាគឺគាត់បំពេញភ្លើងសញ្ញាគឺប្រិមិតធ្វើឲ្យរថយន្តប្រុសជន់ប្រាំងមិនតាន់ក៏បានទៅបុកនឹង
កង់បីឥណ្ឌាហើយខាងនារីរងនារីដែលបើកឡានប្រុសនេះគឺគាត់ចង់ឬគាត់ឲ្យខាងកង់បីឥណ្ឌាគឺនៅដោះស្រាយចំណាយគឺប៉ុន្តែគឺខាងកង់បីឥណ្ឌាមិននេះក៏បានធ្វើដំណើរទៅប៉ែតប្រិមិត្តបាទឥឡូវបងស្រីកំពុងតាមប្រវត្តិបាទអឺបងឲ្យឡាយមើលកាមេរ៉ាឡយជឿបាទចំណាយឯនារីដែលមកឆាឡានគឺគាត់ឲ្យឡូវនេះគឺកំពុងតែប្រម៉ូអីវ៉ាន់នៅក្នុងរថយន្តដើម្បីឲ្យកពុលទុករថយន្តឲ្យសមត្ថកិច្ចដោះស្រាយតាមវិកង់បីឥណ្ឌានេះវិធីនេះច្បាប់ប្រិមិត្តបាចារ៉េបាទបាទយើងក្រឡេកទៅមើលកង់3ឥណ្ឌាដែររថយន្តដែររថយន្តបុកគឺបាទខូចខាតចំហៀងខាងឆ្វេងខ្លាំងមែនតើប្រិមិត្តបាទនេះសម្រាប់កង់3ឥណ្ឌាគឺខូចខាតនេះយល់មកបាទសម្រាប់កង់3ឥណ្ឌាគឺខូចខាតខាងឆ្វេងបាទខាងឆ្វេងបាទមិនដល់ឲ្យបកពត់ហើយនឹងពត់នឹងស័ក្តិវាស័ក្តិផងដែរហើយសម្រាប់ម្ចាស់កង់3និយាយទៅសម្រាប់ម្ចាស់កង់3គឺគាត់ទៅមន្ទីរពេទ្យដើម្បីសង្គ្រោះបាទទៅឲ្យប្រិមិត្តបាទកង់3ឥណ្ឌានេះគឺមានពាក់ស្លាកលេខភ្នំពេញ GZ 38និង65ប្រិមិត្តនឹងចំណាយឲ្យរថយន្តប្រុសមានពាក់ស្លាកលេខភ្នំពេញ2BC 2BC 88និង41ប្រិមិត្តបាទអរគុណបាទអរគុណប្រិមិត្តរបស់ TNB ទាំងអស់គ្នាអឺខ្ញុំបាទសូមបញ្ចប់ការឡាយត្រឹមប៉ុណ្នេះបើសិនជាមានពាក្យបិចខ្វះខាតឬលើសលុកដោយប្រការណាមួយសូមខន្តីអភ័យទោសសម្រាប់លោកខ្ញុំបាទផងខ្ញុំបាទរិទ្ធនិងបងចាន់នេះសូមអរគុណសូមគោរពលា